គម្រោអាត្រត្រុងមកមៀមវាក៏រួមបានយូរទេយន់បានយូរទេអញ្ចឹងវាត្រូវការផ្លាស់ប្ដូរពី20ឆ្នាំមកនៅសល់តែ5ឆ្នាំវិញអញ្ចឹងទៅហើយវិធីសាស្ត្រនោះវាគឺត្រូវផ្លាស់ប្ដូរដែរពីព្រោះថាពីមុនគឺ straight line មកពីគឺកាយឡាយដែលគឺទៅជាសាលាបានហើយដាក់ពីយ៉ាងពេញពេញអូស៊ីចេះចូលដល់រូបតែផ្លាស់ប្ដូរដែរតែក្នុងករណីយើងឲ្យយើងផ្លាស់ប្ដូរបើយើងមិនផ្លាស់ប្ដូរគេសើថាខមកជួគេរំលែងយើងផ្លាស់ប្ដូរដែរដល់ទៅហើយ That is not the presentation or classification would be more appropriate having regard to the criteria for the selection application that ការបង្ហាញផ្សេងផ្សេងទៀតទាក់ទងនឹងឬក៏ចំណាត់ថ្នាក់ត្រូវបានពីតម្លៃនឹងត្រូវបានចំណាត់ថ្នាក់នឹងបន្ថែមទៀតក៏យោងទៅលើមុខងារមុខសញ្ញា